បងប្អូនធ្លាប់ឆ្ងល់អត់ហេតុអីបានជាកូនទី1ភាគច្រើនគឺកាត់តរុកឪពុកច្រើនជាងម្ដាយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមានចម្លើយលម្អិតជូនបងប្អូនទាំងអស់គ្នា Frankly មិនសារទឹកដោះគោគុណភាពខ្ពស់សម្រាប់តេរុកនិងកុមាររបស់ប្រទេសបារាំងមានអាយុកាល76ឆ្នាំនៅលើទីផ្សារ Frankly ជំនួយការកូនកូនឲ្យលូតលាស់តាមស្តង់ដាសុខភាពល្អមិនងាយឈឺបើសង្កេតមើលទៅកូនទី1ភាគច្រើនគឺកើតមកគឺកាត់តរោគឪពុកច្រើនជាងម្ដាយតែម្ដងជាពិសេសគឺទម្រង់មុខហើយនិងកម្ពស់កម្ពោនឹងតែម្ដងបើយោងតាមការសិក្សាមួយចំនួនរួមទាំងប្រភព Family Education ណាគឺបានបញ្ជាក់ថាជាធម្មជាតិរបស់មនុស្សម្នាក់ម្នាក់គឺត្រូវទទួលបានសែនពីម្ដាយហើយនិងឪពុកនឹងស្មើស្មើគ្នាបើន័យថាកូនដែលនឹងកើតមកនឹងរាងកាយរបស់កូននឹងគឺទទួលបានសែនពីឪពុក 50% និងទទួលបានសែនពីម្ដាយ 50% ដូចគ្នាតែបើទោះជារាងកាយរបស់កូននឹងទទួលបានសែនពីឪពុកហើយនឹងម្ដាយស្មើគ្នាក៏ដោយបើសិនបើករណីសែនរបស់ម្ដាយនឹងមានសមត្ថភាពខ្សោយជាងសែនរបស់ឪពុកនោះកូននឹងឯងនឹងកើតមកមានលក្ខណៈដូចឪពុកច្រើនជាងដូចម្ដាយតែម្ដងប៉ុន្តែមិនមែនមានន័យថាគ្រប់កូនទាំងអស់សុទ្ធតែដូចឪពុកច្រើនជាងម្ដាយនោះទេគឺវាអាស្រ័យទៅលើសមត្ថភាពរបស់សែនបើសិនបើករណីសែនរបស់ឪពុកម្ដាយមានសមត្ថភាពស្មើគ្នាកូនរបស់យើងគឺកើតមកនឹងមានលក្ខណៈដូចម្ដាយ 50% និងដូចឪពុក 50% បើន័យថាសិនបើមុខហើយនឹងកម្ពស់របស់កូនយើងកាត់តរោគឪពុកវានឹងមានចំណុចផ្សេងៗទៀតនឹងកាត់តរោគម្ដាយដូចជាសក់ពណ៌ស្បែកឬក៏អតចរិតអីជាដើមគឺនឹងកាត់តរោគម្ដាយតែម្ដងអញ្ចឹងសរុបមកវិញឪពុកម្ដាយគឺបានផ្ទេរសែនទៅកាន់កូននឹងមានចំនួនស្មើស្មើគ្នាប៉ុន្តែកូនរបស់យើងកាត់តរោគឪពុកច្រើនជាងម្ដាយឬក៏កាត់តរោគម្ដាយច្រើនជាងឪពុកគឺវាអាស្រ័យទៅលើសមត្ថភាពរបស់សែនថាតើសែនខាងឪពុកឬក៏សែនខាងម្ដាយមានសមត្ថភាពខ្លាំងជាង